ស្សនិកជនជាទីមេត្រីបយងទៅតាមរបាយការណ៍ថ្មីមួយចេញផ្សាយដោយសារព័ត៌មាន Bloomberg បានឲ្យដឹងថាក្រុមហ៊ុន Intel ប្រកាសបញ្ឈប់បុគ្គលិករាប់ពាន់អ្នកបន្ថែមទៀតដើម្បីកាត់បន្ថយចំណាយនៅក្នុងក្រុមហ៊ុនស្ថាបនិកមីន Bloomberg បានរាយការណ៍នៅថ្ងៃអង្គារសប្តាហ៍នេះថាក្រុមហ៊ុន Intel គ្រោងនឹងកាត់បន្ថយបុគ្គលិករាប់ពាន់នាក់នៅក្នុងសប្តាហ៍ខាងមុខដើម្បីបដិលហរិញ្ញប្រទានដល់កិច្ចខិតខំប្រឹងប្រែងស្ដារឡើងវិញរបស់ខ្លួននិងទប់ទល់នឹងការធ្លាក់ចុះនៃប្រាក់ចំណូលនិងចំណាយទីផ្សារនេះបញ្ជាក់តាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃទី31ខែកក្កដាឆ្នាំ2024របាយការណ៍ពី Bloomberg បានឲ្យដឹងទៀតថាគិតត្រឹមថ្ងៃអង្គារសប្តាហ៍នេះតម្លៃភាគហ៊ុនរបស់ក្រុមហ៊ុន Intel បានកើនឡើងប្រហែល 1% ប៉ុណ្ណោះខណៈក្រុមហ៊ុនបានកំណត់ថ្ងៃរាយការណ៍ពីលទ្ធផលប្រចាំត្រីមាសនៅថ្ងៃប្រហ័សសប្តាហ៍នេះយ៉ាងណាមិញជំវិញព័ត៌មានលម្អិតផ្សេងទៀត Intel បានបដិសេធមិនធ្វើអត្ថាធិប្បាយលើរបាយការណ៍នោះទេនៅពេលតាក់ទងដោយ Reuters ប្រាក់ចំណូលរបស់ក្រុមហ៊ុន Intel បាននឹងកំពុងធ្លាក់ចុះពីមួយឆ្នាំទៅមួយឆ្នាំជាមួយនឹងការលក់ធ្លាក់ចុះ 20% ក្នុងឆ្នាំ2022និង 14% បន្ថែមទៀតនៅក្នុងឆ្នាំ2023បច្ចុប្បន្ន Intel កំពុងប្រឈមមុខទៅនឹងការប្រកួតប្រជែងខ្លាំងនៅក្នុងមជ្ឈមណ្ឌលទិន្នន័យនិងទីផ្សារបន្ទះឈីបកុំព្យូទ័រជាចម្បងពី AMD និងប្រព័ន្ធដំណើរការ Ambes ដែលទើបនឹងចេញលទ្ធភាពប្រកួតប្រជែងនេះត្រូវបានគេមើលឃើញថានឹងរួមចំណែកដល់ការធ្លាក់ចុះនៃចំណាយទីផ្សាររបស់Intel កាន់តែខ្លាំងនៅក្នុងឆ្នាំ2024គួរជម្រាបផងដែរថាជាផ្នែកមួយនៃវិធានការកាត់បន្ថយការចំណាយ Intel បានកាត់បន្ថយកម្លាំងពលកម្មរបស់ខ្លួនពី 131,900 នាក់នៅក្នុងឆ្នាំ2022មកនៅត្រឹម 124,800 នាក់នៅចុងឆ្នាំ2023ហើយត្រូវបានគេរំពឹងថានឹងសន្សំបានពី8,000លានដុល្លារទៅ10,000លានដុល្លារនៅឆ្នាំ2025នេះបើយោងទៅតាមឯកសារបទបញ្ញត្តិ